ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើផាតថៃហើយលក្ខណៈពិសេសរបស់មុខម្ហូបមួយមុខនេះគឺរសជាតិផ្អែមជូរប្រៃរបស់វានឹងត្រូវស្មើគ្នាចាមុននឹងយើងចាប់ផ្ដើមធ្វើមុខម្ហូបមួយមុខនេះសូមអ្នកទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយប្រសិនបើបងប្អូនទាំងអស់គ្នាមិនទាន់ subscribe ទេសូមជួយ subscribe ដើម្បីទទួលបាននូវវីដេអូផ្សេងទៀតតោះអញ្ចឹងយើងមកចាប់ផ្ដើមជាមួយគ្នាជាមួយនឹងគុយទាវអញ្ចឹងសរសៃគុយទាវនេះគឺវាមិនតូចពេកហើយក៏មិនធំពេកហើយវានេះគឺនៅរឹងនៅឡើយមិនទាន់ដាក់ត្រាំទឹកមុននឹងយើងអាចយកវាមកធ្វើផាត់ថៃបានយើងត្រូវត្រាំទឹកវារយៈពេលពី8ទៅ10នាទីក៏ប៉ុន្តែវាអាស្រ័យទៅលើប្រភេទនៃគុយទាវដែលយើងទិញមកអញ្ចឹងសូមបងប្អូនទាំងអស់គ្នាជួយមើលនៅលើកញ្ចប់ផុនគុយទាវហ្នឹងរៀងៗខ្លួនតោះយើងនាំគ្នាមកមើលគ្រឿងផ្សំរបស់ទឹកសោះផាត់ថៃមានដូចជាទឹកធម្មតាហ្នឹង3ស្លាបព្រាបាយស្ករត្នោត2ស្លាបព្រាបាយអំពិលទុំ4ស្លាបព្រាបាយនិងទឹកត្រី2ស្លាបព្រាបាយនេះគឺជាគ្រឿងផ្សំផ្សេងទៀតតៅហ៊ូស្រស់ឬក៏តៅហ៊ូចៀនរួចហ្នឹង85ក្រាមឆៃប៉ូវផ្អែមពេលយើងហាន់រួចទៅបាន3ស្លាបព្រាបាយខ្ទឹមក្រហមតូចហ្នឹងចំនួន6ស្លឹកគូឆាយ100ក្រាមសណ្តែកបណ្ដុះ100ក្រាមគុយទាវ120ក្រាមគឺយើងថ្លឹងវានៅពេលដែលវានៅស្ងួតបង្គាក្រៀម2ស្លាបព្រាបាយសណ្តែកដីពងមាន់2គ្រាប់និងសាច់បង្គាចាឥឡូវនេះគុយទាវផុនយើងបានឡើងទន់ល្អហើយដើម្បីងាយស្រួលក្នុងការញ៉ាំយើងគួរតែកាត់វាឲ្យខ្លីបន្តិចក៏ប៉ុន្តែវាអាស្រ័យលើការចូលចិត្តរៀងៗខ្លួនបងប្អូនចង់ទុកវាទាំងវែងអញ្ចឹងក៏បានរួចហើយគឺយើងត្រូវចាក់ទឹកវាចេញឲ្យស្អាតនេះគឺជាសណ្តែកដីដែលលីងហើយអញ្ចឹងបងប្អូនគួរតែដំវាឲ្យម៉ត់បន្តិចដើម្បីឲ្យវានឹងជាប់នឹងសរសៃគុយទាវយើងបានល្អចំពោះបង្គាក្រៀមវិញក៏យើងត្រូវចិញ្ច្រាំវាឲ្យម៉ត់ដែរចំពោះស្លឹកគូឆាយវិញគឺបងប្អូនអាចកាត់ទៅតាមទំហំចូលចិត្តបានខ្ទឹមក្រហមគឺត្រូវហាន់ឲ្យស្ដើងបងប្អូនចង់បន្ថែមខ្ទឹមសទៀតក៏បានចំពោះឆៃប៉ូវផ្អែមវិញក៏យើងត្រូវហាន់វាឲ្យទៅជាដុំតូចដែរតៅហ៊ូជាតិឬក៏តៅហ៊ូស្រស់ហ្នឹងក៏យើងត្រូវហាន់វាទៅជាដុំតូចដូចគ្នាចាគ្រឿងផុនយើងបានហាន់រួចរាល់ហើយឥឡូវនេះគឺយើងចាប់ផ្ដើមមកផ្សំគ្រឿងទឹកសោះម្ដងអញ្ចឹងជាដំបូងគឺយើងចាក់ស្ករត្នោតនឹងចូលទៅបន្ទាប់មកទៀតគឺជាអំពិលទុំនេះគឺមានរសជាតិជូរមិនមែនផ្អែមទេទឹកត្រីចុងក្រោយនេះគឺជាទឹករួចហើយត្រូវកូរគ្រឿងទាំងអស់ហ្នឹងឲ្យរលាយចូលគ្នាបានល្អឥឡូវនេះគឺដល់ពេលដែលយើងត្រូវចាប់ផ្ដើមឆាបានហើយអញ្ចឹងជាដំបូងហ្នឹងគឺយើងចាក់ប្រេងឆាបន្តិចចូលទៅរួចហើយគឺយើងត្រូវយកបង្គាហ្នឹងមកឆាមុនគេការដែលយើងចម្អិនបង្គានេះគឺមិនចាំបាច់ឲ្យវាឆ្អិនខ្លាំងពេកទេនៅពេលដែលវាឡើងក្រហមហើយគឺយើងអាចដួសវាទុកមួយឡែកសិនបានចាឥឡូវនេះគឺដល់ពេលដែលយើងត្រូវធ្វើផាត់ថៃហើយអញ្ចឹងយើងចាក់ប្រេងឆាបន្តិចចូលទៅនៅពេលដែលប្រេងឡើងក្តៅហើយគឺយើងអាចចាក់ខ្ទឹមក្រហមតៅហ៊ូនិងឆៃប៉ូវចូលបានហើយ
Nơi cái này ní,ประសិនបើបងប្អូនប្រើតៅហ៊ូស្រស់បងប្អូនត្រូវដាក់តៅហ៊ូនឹងចូលមុនគេដើម្បីឲ្យវាឡើងក្រៀមសិនហេប៊ីក្រៀមដែលបានចិញ្ច្រាំរួចនៅពេលដែលគ្រឿងទាំងអស់នោះបានចូលគ្នាសព្វល្អហើយគឺយើងចាក់គុយទាវចូលទៅរួចហើយចាក់ទឹកសោះដែលយើងបានលាយចូលគ្នាអំបាញ់មិញនឹងចូលទៅនៅពេលដែលយើងច្របល់ចូលគ្នារួចហើយគឺយើងអាចចាក់សណ្តែកដីនឹងពាក់កណ្ដាលចូលទៅបន្ទាប់មកទៀតគឺយើងគោះពងមាន់2គ្រាប់ដាក់ចូលទៅយើងត្រូវចម្អិនពងមាន់នោះឲ្យឆ្អិនបន្តិចរួចហើយចាំយើងច្របល់ជាមួយនឹងគុយទាវឆាផុនយើងជាចុងក្រោយគឺយើងត្រូវដាក់សណ្តែកបណ្ដុះនិងស្លឹកគូឆាយនឹងចូលទៅហើយយើងប្រើតែពាក់កណ្ដាលទៅបានហើយពាក់កណ្ដាលទៀតគឺយើងអាចទុកស្គួរញ៉ាំស្រស់បានផាតថៃផុនយើងបានរួចរាល់ហើយអញ្ចឹងយើងគ្រាន់តែចាក់បង្គាដែលយើងបានចម្អិនរួចនឹងចូលទៅហើយឆាត្រឡប់ប្រហែលជា1នាទីទៀតជាការស្រេចនៅពេលដែលយើងដួសវាដាក់ចានរួចរាល់ហើយគឺយើងចាក់សណ្តែកដីនៅសល់នឹងចូលទៅបន្ទាប់មកទៀតគឺជាស្លឹកគូឆាយនៅស្រស់សណ្តែកបណ្ដុះបន្តិចហើយអ្វីដែលមិនអាចភ្លេចបានគឺជាក្រូចឆ្មាមុននឹងយើងចាប់ផ្ដើមញ៉ាំបងប្អូនគួរតែច្របាច់ក្រូចឆ្មាបន្ថែមបន្តិចអញ្ចឹងបងប្អូនអាចដាក់ទៅតាមការចូលចិត្តបានរួចហើយច្របល់វាជាការស្រេចសូមអរគុណចំពោះការមើលវីដេអូមួយនេះហើយចាំជួបគ្នានៅវីដេអូបន្ទាប់ទៀតជម្រាបលា